សាលារៀនសុវណ្ណភូមិគឺជាផ្ទះរបស់អ្នកពូកែសាលាសន្តិភូមិគឺជាផ្ទះរបស់អ្នកពូកែគឺដោយសារតែបានឃើញហើយនៅក្នុងការប្រឡងបាក់ឌុបបែបនេះគឺសិស្សសាលារៀនសន្តិភូមិលេចធ្លោខ្លាំងមែនទែននៅក្នុងការចូលរួមនៅខ្សែនេះដែរគឺពួកយើងមានអារម្មណ៍សប្បាយចិត្តនិងទទួលបានឲ្យដែលយើងខិតខំប្រឹងប្រែងពីសមត្ថភាពពួកយើងហើយក៏អរគុណទៅកាន់បាម៉ាត់ដែលគាត់ជួយជ្រោមជ្រែងហើយការមកហ្នឹងពួកគាត់ជួយមកលើកទឹកចិត្តអីដើម្បីអបអរយើងទាំងអស់គ្នាហើយក៏មានលោកគ្រូអ្នកគ្រូដែលគាត់តាមមកយើងមើលថែតាំងពីទីតាំងខេត្តរហូតមកដល់បំពេញហ្នឹងហើយក៏អរគុណទៅដល់ថ្នាក់ដឹកនាំផ្សេងៗទៀតដែលគាត់ផ្ដល់ជាអំណោយឬមួយក៏ជំនួយផ្សេងៗដែលលើកទឹកចិត្តដល់ការខំរៀនសូត្ររបស់ពួកយើងទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំបានចូលរួមនៅក្នុងការទទួលរង្វាន់ពីសម្ដេចនវធិបតីនៅឯ Hall OCIC ហើយគឺចំណាប់អារម្មណ៍របស់ខ្ញុំគឺមានសេចក្តីសោមនស្សរឿយៗជាខ្លាំងដែលបានទទួលបាននៅរង្វាន់ដែលជាការខិតខំប្រឹងប្រែងរបស់ខ្ញុំបាទអស់រយៈពេលជាង12ឆ្នាំដើម្បីទទួលបានលទ្ធផលនេះក្នុងនាមខ្ញុំជាសិស្សច្បងសាលាពលចំនួនក្រោយដែលកំពុងតែសិក្សាដើម្បីចង់បាននិទ្ទេស A ឬក៏មានគោលដៅធំនៅក្នុងការសិក្សារបស់ខ្លួនគឺថាយើងក្នុងនាមជាសិស្សសានុសិស្សគឺមិនត្រូវភ្លេចឡើយគឺការសិក្សាគឺសំខាន់ណាស់សម្រាប់យើងគឺយើងរៀនអត់ឈប់ទេអញ្ចឹងហើយយើងត្រូវខំប្រឹងប្រែងរៀនសូត្រតការវិភាគគឺមានគោលដៅច្បាស់លាស់ដើម្បីឲ្យយើងអាចសម្រេចនូវគោលដៅដែលយើងចង់បានហើយថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយហើយរំភើបខ្លាំងមែនទែនដែលបានចូលរួមក្នុងពិធីសន្និសីទសិស្សនិទ្ទេស A ហើយវាគឺជាក្តីសម័យរបស់ខ្ញុំតាំងពីទូចមកធ្លាប់តែឃើញបងក៏បានឡើងមកទទួលហើយឥឡូវបានមកទទួលខ្លួនឯងពិតជាមានអារម្មណ៍ថារំភើបហើយមានមោទនភាពលើខ្លួនឯងហើយខ្ញុំសូមផ្ដាំទៅសិស្សប្អូនជំនាន់ក្រោយទៀតឲ្យខិតខំសិក្សារៀនសូត្រដើម្បីមានឱកាសល្អបានទទួលបានអាហារូបករណ៍ក៏ដូចជាទទួលបានរង្វាន់ផ្សេងតែតបស្នងចំពោះការសិក្សាខិតខំប្រឹងប្រែងរបស់យើងហើយថ្ងៃនេះផងដែរនៅខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយជាខ្លាំងដែលបានមកនៅពិធីសំណេះសំណាលនេះដោយសារតែបានស្ដាប់នៅអនុសាសន៍ល្អៗរបស់សម្ដេចបង្ហាបវរធិបតីក៏ដូចជាបានជួបនៅមិត្តរួមចំនួនដែលជាសិស្សនិទ្ទេស A ជាច្រើនផងដែរហើយវាក៏ជាក្តីសម័យខ្ញុំតាំងពីចូលទី12ហ្នឹងក៏តែងតែចង់មកទីនេះហើយឥឡូវហ្នឹងវាមិនមែនជាក្តីសម័យទៀតទេគឺវាកាត់ឡើងខ្លះជាការពិតហើយតែយ៉ាងណាមិញក៏នាងខ្ញុំក៏សូមលើកទឹកចិត្តទៅដល់សិស្សប្អូនចំនួនក្រោយទាំងអស់ឲ្យខិតខំប្រឹងប្រែងនៅក្នុងការសិក្សារៀនសូត្រដោយសារតែអត្ថប្រយោជន៍នៃការទទួលបាននិទ្ទេស A គឺពិតជាមានច្រើនខ្លាំងមែនទែនដែលអ្នកទាំងអស់គ្នាគួរណាស់តែខិតខំប្រឹងប្រែងឲ្យបានកាន់តែខ្លាំងហើយមកជួបសម្ដេចបវរធិបតីដោយដែលសិស្សនិទ្ទេស A នៅក្នុងថ្ងៃនេះផងដែរនេះខ្ញុំសូមថ្លែងអំណរគុណទៅដល់លោកញ៉ាជាធីឡៃដែលគាត់បានបង្កើតសាលារៀនសន្តិភូមិនេះឡើងហើយក៏ដូចជាផ្ដល់ទីតាំងនៅខេត្តសៀមរាបដែលធ្វើឲ្យពួកយើងមានឱកាសបានសិក្សារៀនសូត្រនៅសាលារៀនដែលមានគុណភាពល្អបែបនេះហើយការរៀបចំផ្សេងៗក៏ដូចជាការគ្រប់គ្រងតាមថ្នាក់ពីថ្នាក់កណ្ដាលរហូតតាមសាខាហ្នឹងគឺសុទ្ធតែបានល្អទាំងអស់ដែលជួយឲ្យការសិក្សារៀនសូត្ររបស់ពួកយើងហ្នឹងគឺប្រកបដោយគុណភាពតែម្ដងហើយចុងក្រោយក៏ខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូដល់ឪពុកម្ដាយដែលបានតែងតែជ្រោមជ្រែងហើយនឹងជាពិសេសអរគុណដល់សាលាសុវណ្ណភូមិដែលតែងតែជួយជ្រោមជ្រែងដល់សិស្សានុសិស្សក្នុងការឲ្យខិតខំប្រឹងប្រែងរៀនសូត្រដើម្បីសម្រេចបាននៅសិស្សនិទ្ទេស A សម្រាប់សាលារៀនសុវណ្ណភូមិឲ្យបានកាន់តែច្រើនផងដែរសូមអរគុណជាពិសេសជាងនឹងទៀតខ្ញុំសូមអរគុណទៅដល់សាលារៀនសុវណ្ណភូមិជាពិសេសគឺលោកគ្រូនាយកអ្នកគ្រូលោកគ្រូដែលបានខិតខំប្រឹងប្រែងបង្ហាត់បង្រៀនពួកខ្ញុំរហូតទទួលបានលទ្ធផលត្រជាក់ត្រចង់បែបនេះជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់សាលារៀនសុវណ្ណភូមិទាំងគណៈគ្រប់គ្រងលោកនាយកក៏ដូចជាលោកគ្រូអ្នកគ្រូនៅក្នុងសាលារៀនសុវណ្ណភូមិដែលតែងតែជួយបង្ហាត់បង្ហាញណែនាំផ្លូវទៅដល់សិស្សានុសិស្សគ្រប់រូបឲ្យមានការខិតខំប្រឹងប្រែងនៅក្នុងការសិក្សារៀនសូត្រក៏ដូចជាតាមដាននៅរាល់សកម្មភាពរបស់ការអភិវឌ្ឍរបស់សិស្សានុសិស្សតាំងពីដើមឆ្នាំរហូតមកដល់ចុងឆ្នាំរហូតមកដល់ពេលនេះគឺធ្វើឲ្យយើងខ្ញុំដែលជាសិស្សនៃសាលារៀនសុវណ្ណភូមិទទួលបាននូវលទ្ធផលល្អផងដែរ
សាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា